កសាងថ្មីហើយសម្ពោធថ្ងៃទី21ខែមិថុនានេះពុទ្ធកៈខាងលិចហ្នឹងឆ្លងសម្ពោធហើយកសាងនៅក្នុងឆ្នាំ2021 2023ហើយជាស្ថាពរហើយខាងកើតនេះកសាងពីខែមករាខែ1មកទល់ពេលបច្ចុប្បន្នហ្នឹងហើយជាស្ថាពរបាទនៅថ្ងៃ14រោចរនោចខែចេះអស់ថវិកាបូកនូនមួយក្រាលសាបខាងមុខអីផង71លានរៀល71លានរៀលបាទឥឡូវនៅជាពាក់គេជាង35លានទៀតនេះ។